បាទក្រុមជំរាបសួរបងប្អូនទាំងអស់គ្នាដែលនិយមធ្វើការលេងហ្គេមនៅលើទូរស័ព្ទដៃហើយយើងមានបំណងចង់ធ្វើការ live streaming game នៅលើប្រព័ន្ធ platform YouTube ឬក៏ Facebook ជាដើមថ្ងៃនេះខ្ញុំសូមបង្ហាញអំពីរបៀបដែលយើងធ្វើការ live streaming game ដោយប្រើប្រាស់ទូរស័ព្ទដៃដោយយើងមិនចាំបាច់មានកុំព្យូទ័រទេយើងមានតែទូរស័ព្ទដៃមួយហើយថ្ងៃនេះខ្ញុំសូមតែនាំអំពីទូរស័ព្ទដៃដែលដំណើរការដោយប្រព័ន្ធ Android ដែលទូរស័ព្ទដែលខ្ញុំកំពុងបង្ហាញនេះគឺនៅលើប្រព័ន្ធ Android 11 version និង One UI version 3.1 បាទអញ្ចឹងជាដំបូងយើងទៅចូលទៅ Play Store download app មួយដែលមានឈ្មោះថា omletarcade បាទអញ្ចឹងពេលយើង download ហើយយើងបើក app ហ្នឹងមកបើក app ហ្នឹងគឺយើងក៏លេខមើលមកខាងក្រោមបំផុតយើងឃើញមានប៊ូតុងសញ្ញាបូកមួយនៅកណ្ដាលយើងចុចមកវាមាន option ប៊ូតុងជាច្រើនអញ្ចឹងយើងចុចលើប៊ូតុង Go Live អញ្ចឹងរើសពាក្យរើស game ដែលបងប្អូនចង់ធ្វើការ live ទៅលើ Facebook ឬក៏ YouTube អញ្ចឹងឧបមាថាខ្ញុំរើស game មួយដែលមានឈ្មោះថា PUBG Mobile អញ្ចឹងនៅពេលហ្នឹងគឺយើងធ្វើការ sign in YouTube និង Facebook យើងនៅក្នុង omletarcade នេះជាមុនសិនដោយលក្ខខណ្ឌរបស់ខ្ញុំគឺខ្ញុំបានធ្វើការ sign in រួចហើយអញ្ចឹងយើងធ្វើការជ្រើស Facebook ហើយជ្រើសរើស Facebook page ដែលយើងចង់ធ្វើការ live មកឬក៏យើងចង់ធ្វើការជ្រើស live ទៅលើ live streaming ក្នុង YouTube យើងរើស option YouTube មកនឹងវាមាន platform ប្រទេសទៀតដូចជា Twitch ជាដើមប៉ុន្តែយើងធ្វើការ log in សិនបាទនៅពេលដែលយើងចុច next មកគឺ next ឲ្យ go live តែម្ដងបាទបងប្អូនហ្នឹងហើយអញ្ចឹងខ្ញុំគ្រាន់តែឧទាហរណ៍សាមញ្ញអញ្ចឹងខ្ញុំបិទកម្មវិធីផ្សេងសិនឬក៏យើងអាចធ្វើការlive ដោយយើងមិនចាំបាច់បើកកម្មវិធី omletarcade ហ្នឹងទេយើងទៅធ្វើការបើក game របស់យើងតែម្ដងឧបមាថាខ្ញុំបើក mobile PUBG មកអញ្ចឹងមានប៊ូតុងរបស់ app omletarcade នៅលើហ្នឹងហើយអញ្ចឹងយើងចុចប៊ូតុងហ្នឹងមកហើយយើងចុចប៊ូតុងហ្នឹងហើយយើងចុចមានប៊ូតុងជាច្រើនដូចជា setting ដូចជា live អញ្ចឹងយើងចុច live មកកន្លែងនេះអញ្ចឹងគឺវាទៅឲ្យយើងធ្វើការចុច next live ដូចគ្នាអញ្ចឹងយើងអាចធ្វើការ live streaming យើងចុច next អញ្ចឹងមកយើងមានដាក់កន្លែងនេះគឺ title កន្លែងនេះគឺ YouTube description អញ្ចឹងទៅហើយយើងចុច start គឺវាដំណើរការនៃការ live streaming game យើងចេញពីទូរស័ព្ទដៃដែលយើងកំពុងតែលេងហ្នឹងចូលទៅក្នុង platform ដូចជា YouTube ឬក៏ Facebook ជាការស្រេចអញ្ចឹងនេះគឺជាវិធីសាស្ត្រដែលខ្ញុំបានប្រើហើយខ្ញុំបានធ្វើការប្រើប្រាស់វាមួយរយៈហើយខ្ញុំគិតថាវាងាយស្រួលសម្រាប់បងប្អូនអញ្ចឹងហើយខ្ញុំធ្វើការចែករំលែកបាទសូមអរគុណ